ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំចង់មកបង្ហាញអំពី iOS 26.4ដែលផលទៅទម្លាក់ពីប្រហែលថ្ងៃមុនណាណាបាទអញ្ចឹងសម្រាប់បាទគឺ version នេះគឺមានការ update បាទច្រើនគួរសមតែតំណរបស់ខ្ញុំបាទគឺបាទស៊ីមេធំកុនបាទបាទគឺ 12G ជាងបាទ73 10G ណាជឿវាតាម device ទេបាទ device បងប្អូនខ្លះគឺគាត់ 3G ទៅ 7G អីទេឥឡូវយកកាន់ setting មកចូល general មកបន្ទាប់មកចូលបាទ software update មើលមើល device យើងថា update ហើយនៅអញ្ចឹងណារបស់ខ្ញុំគឺបាន update រួចរាល់មកហើយបងប្អូនអរគ្នាអាចអាចចូលឆែកមើលដើម្បីទទួលបាននៅ version ដូចគ្នាណាតាមមានហើយនៅអញ្ចឹងពេលយើងដាក់ពេលយើង update ហើយយើងទទួលបានបាទ emoji បាទច្រើនគួរសមបាទទាំងអស់8 emoji ណាបាទមានដូចជាបាទរូបដូចផ្សែងបាទជាមួយនឹងភ្នំបាទថ្មភ្នំដូចជាហឹបមាសបាទត្រែបាទមនុស្សរំបាទលើកជើងអីចឹងទៅបាទនឹងនឹង emoji ពណ៌លឿងភ្នែកលៀនហ្នឹងបាទហើយនឹងត្រី dolphin បាទជាមួយនឹងមានរូបស្វាណាបាទអញ្ចឹងបាទ emoji នេះវាបាទមើលទៅបាទប្លែកភ្នែកម្យ៉ាងដែរបាទគឺបច្ចេកទេសមែនតើបាទអញ្ចឹងចូលមកកាន់បាទចំណុចមួយទៀតបាទតើទៅនឹងបាទមុខងារកាមេរ៉ាកន្លែង record ណាបាទអញ្ចឹងមុខងារកាមេរ៉ា record នេះគឺយើងអាចបើកបាទកន្លែងមុខងារបាទបាទគឺកន្លែងបាទ audio បាទ zoom ហ្នឹងគឺនៅពេលដែលយើង zoom វីដេអូពេលយើងថតបាទ zoom ចុះ zoom ឡើងហ្នឹងគឺសំឡេងរបស់យើងគឺវាថេគឺវាទៅតាមបាទយើង zoom ដល់ណាក៏វាចាប់ទៅនោះដែរសម្រាប់ app បាទ Freedom នេះក៏មានការផ្លាស់ប្ដូរពណ៌នៅ logo ដែរកាលពីមុនគឺពណ៌សលាយបាទពណ៌ទឹកក្រូចជាមួយនឹងពណ៌ខៀវឥឡូវគឺខៀវសុតបាទគឺ10តែម្ដងបាទក្នុងលើ app បាទ Freedom ណាបាទចឹងនេះគឺ app Freedom បាទគឺទើបតែ update ពណ៌បាទអញ្ចឹងចូលមកកាន់ app podcast app នេះក៏មុនឡើយយើងស្ដាប់បានតែសំឡេងណាឥឡូវយើងអាចមើលបានទាំងវីដេអូទៀតខ្ញុំឧទាហរណ៍ដូចបាទវីដេអូបាទរបស់ Apple នេះចឹងអញ្ចឹងយើងអាច play បាទជាវីដេអូបានទៅមកចុចកន្លែងបាទ play វីដេអូក៏បានគឺជារូបភាពក៏បានដែរយើងដូរដាក់ជារូបភាពដែលមិនបាច់មើលវីដេអូវិញក៏បានដែរបាទយើងស្រីបានណាបាទកន្លែងហ្នឹងណាបាទអញ្ចឹងបាទចូលមកកាន់មុខងារមួយទៀតយើងចូលកន្លែង text size ហ្នឹងមកហើយយើងទៅមើលបាទកន្លែងបាទមុខងារមួយដែលមានឈ្មោះគឺមុខងារបាទ reduce bright effect តែកន្លែងហ្នឹងពេលយើងបើកហើយយើងអាចបាទវានឹងកាត់បន្ថយ effect នៅលើទូរស័ព្ទយើងណាបាទគឺវាមានចាំងភ្លើងចាំងអីកន្លែងរកបានដែលយើងបាទមួយចំនួនឬក៏ animation អីទេគឺវាសំថ្មមែនតើមកកន្លែងបាទនេះណាបាទកន្លែងមុខងារមិញហ្នឹងបាទអញ្ចឹងបាទគឺមុខងារនេះគឺបាទក៏សំចៃដល់ថ្មរបស់យើងដែរបាទអញ្ចឹងចូលមកមើលកន្លែងបាទ wallpaper តែម្ដងទៅមានការផ្លាស់ប្ដូរថ្មីដូចគ្នាបាទគឺបាទនេះបាទរូបរបស់យើងគឺកន្លែងនេះគឺ get វិញហើយគឺឲ្យយើងអាច download មកវិញបានណាណាបាទអញ្ចឹងពីមុនមកគឺវានៅរាយពេញនឹងអញ្ចឹងលក្ខណៈថាយើងមានរូបភាពនឹងស្រាប់ទេបាទឥឡូវហ្នឹងគឺ Apple បានរៀបចំមកចាប់ទុកម្ដុំម្ដុំម្ដុំដើម្បីយើងនឹង download តែម្ដុំនេះយើងបើយើងអត់ចង់បានរូបនឹងមកវិញទេគឺយើងមិនបាច់ download ក៏បានចង់ download មកវិញក៏បានរៀបចឹងណាដើម្បី save memory បាទមួយផ្នែកដែរជួយមានតែរូបដែលសំខាន់សំខាន់មែនទេដែលឲ្យយើងនឹងដាក់ណាបាទក្នុងម៉ាស៊ីនបាទរូប3ជាប់គ្នាមិញហ្នឹងចឹងបាទអញ្ចឹងសម្រាប់រូបបាទដែលមានពាក្យ get get ហ្នឹងគឺសុទ្ធតែ download ទេបាទជារូបនេះសរូបស្រីចាស់របស់ក៏វាមានតាមបាទមានអាកាសធាតុមានតទៅនឹងបាទនៅខាង space ខាងអីចឹងណាបាទអញ្ចឹងយើងទៅមើលបាទនៅមុខងារបន្ទាប់បាទថ្មីមួយទៀតបាទតទៅនឹងបាទយើងចូលកន្លែង privacy and security មកកន្លែងនេះក៏សំខាន់ដែរបាទតទៅនឹងបាទ security ណាបាទអញ្ចឹងយើងចុចបាទកន្លែងនេះមកបាទកន្លែង wipe accessory នេះបាទគឺគេមានបាទជាទូទៅគឺ automatic allow ឲ្យបាទ when unlock ណាចឹងយើងអាចយក always ask បានដែរដើម្បីបាទកុំឲ្យបាទមាន accessory ផ្សេងផ្សេងបាទដែលបន្តភ្ជាប់អីចឹងណាបាទអញ្ចឹងគឺអាចបាទមានការបាត់ទិន្នន័យឬក៏បាទមានករណីបាទ hack អីចឹងណាជាយើងអាចដាក់ always ask បានបាទកន្លែងហ្នឹងណាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំបាទបាទ always ask ដូចគ្នាបាទអញ្ចឹងតកតិនទៅនឹងបាទមុខងារនេះក៏យើងអាចយើងទទួលបានបាទនៅ widget ថ្មីមួយទៀតដែរបាទអញ្ចឹងយើងចុចកន្លែង add widget មកយើងនឹងឃើញបាទឥឡូវខ្ញុំចុច add widget បាទយើងនឹងឃើញបាទកន្លែង widget ជំរាមកកន្លែងនេះបាទកន្លែងដូច animation ស្អាតណាបាទអញ្ចឹងកន្លែងនេះគឺជាភ្លេងបាទនៅពេលយើងបាទ add widget ឥឡូវឧទាហរណ៍ខ្ញុំ add យកធំនេះចុះ ជាមានចម្រៀងមានតាមហ្នឹងវាមានភ្លេងបាទជាលក្ខណៈភ្លេងទេបាទភ្លេងពេលដែលយើងគេងយើងអាចបើកភ្លេងប្រភេទនឹងស្ដាប់ចឹងណាដូចជាកន្លែង sleeping អីហ្នឹងបាទគឺ chill ដូចអីចឹងណាបាទគឺវាមានភ្លេងតាមហ្នឹងទៅបាទអញ្ចឹងយើងមានយើងចុច continue តាមគេអញ្ចឹងមកយើងអាច play បានបាទកន្លែងលីហ្នឹងនេះគឺវាចេញរូបហើយដូចអាល់ប៊ុមចម្រៀងអញ្ចឹងបាទកន្លែងហ្នឹងណាបាទមើលទៅបាទគឺល្អមួយយ៉ាងដែរបាទតែនេះខ្ញុំអត់បានដាក់សំឡេងទេបាទខ្លាចវាមាន copyright ឬក៏ជាប់អីផ្សេងផ្សេងណាយើងមិនអាចដឹងបានមុនបាទអញ្ចឹងមកសម្រាប់បាទ AM 26បាទចុច4នេះខ្ញុំសូមបង្ហាញបាទត្រឹមប៉ុណ្នេះពេញចិត្តវីដេអូមួយសូមជួយបាទ like page ឬក៏ follow page និង share វីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតបាទអរគុណច្រើនបាទជួបគ្នាបាទនៅវីដេអូក្រោយបាទអរគុណ។